ជាពលរដ្ឋរាជធានីភ្នំពេញទាំងអស់មេត្តាស្ដាប់ថ្ងៃនេះ7 មករា 1979គេឃើញកងកម្លាំងវៀតណាមចូលទីក្រុងសូមប្រជាពលរដ្ឋទាំងអស់រក្សាភាពស្ងប់ស្ងាត់ប្រមូលរបស់ចាំបាច់និងស្វែងរកទីជម្រកកុំចាក់ចេញពីទីជម្រករបស់អ្នករហូតដល់វាត្រូវបានប្រកាសថាមានសុវត្ថិភាពការណែនាំទាំងនេះគឺដើម្បីសុវត្ថិភាពរបស់ប្រជាពលរដ្ឋទាំងអស់ការណែនាំមិនត្រូវបានធ្វើ